ទីកំពុងតែកោតដោតបាទលើកមុនផលិតថាថ្ងៃនេះស្វតាបរមនិចាស់តែទាំងស្វតក៏អត់ហើយបាទកាននោះគឺបាត់ដល់ទៅជាត្រូវរងម្ដងបាទនិយាយលើកនេះបាទយ៉ាងណាយ៉ាងណាយើងអេអែគួយបាទអាអត់ពួតដល់ក្របដល់គួយបាទវ៉ៃជួយវ៉ៃជួយសោះវ៉ៃទៅមកគេថាការគាត់ជួយក្រោមបាទអត់ដល់លើកជើងបាក់អត់ជួយពីវេទនាខាងយ៉ាងណាក៏ដោយហើយអ្នកត្រូវជួយបាទនេះស្រ័យទៅជួយពីក្រៅដល់ម្លេះបាទវេទនាខាងការជួយបាទហើយតែលើកនេះគោយុទ្ធសាស្ត្រវាយបាទកម្ពុជាសម្រាប់ពីបាទចុងក្រោយរៀងខ្សោយបាទ power វេទនាខាងវាយជែកជួយបាទលើកចាក់បាទហើយសេអាសនេះលើកចាក់បងខ្ញុំនេះបងលើកចាក់បងខ្ញុំបាទជួយជូនមកនេះហើយអ្នកគេអត់គេអពុកជួយខែថាហើយស្គៀតតិចតិចអ្នកជួយវិញបាទពីពេលកាលអ្នកជួយវិញសោះអ្នកកាលការជួយបាទហើយបាទហើយមួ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 យអ្នកជួយវិញស្វេរមកពេលកាលបាទតួជើងក្រោមឆ្នាំមួយអានេះកាត់ជើងក្រោមឆ្នាំសងវិញលើគ្នាលោកកញ្ញាក្រោមប្រាំតវៃបាទកណ្ដាលកងប្រាំតយុវៃនៅហើយបាទវៃជួយI'm not going to do it.